ដែលគេផលិតចេញពីបន្ទាកកប៉ីកប៉ើងយកមកធ្វើជាប្រភេទអាហារពលដើម្បីជំនួយដល់បញ្ហាសុខភាពចំនួនទូទៅទាំងបញ្ហាសុខភាពចំនួនទូទៅគ្រប់ប្រភេទសម្រាប់អ្នកមិនជឿក៏យើងអាចប្រើការពារនៅជំងឺផ្សេងៗជាច្រើនបានដូចគ្នាចាដើម្បីឲ្យបញ្ហាសុខភាពរបស់បងយើងកាន់តែរឹងមាំអ្នកដែលមានបញ្ហាប្រភេទស្រវៀនរលាកទងជួតនិងជំងឺ ជាច្រើនប្រភេទទៀតអ្នកខ្លះទៅក៏មានបញ្ហាក្តៅក្នុងចាក៏អាចញ៉ាំទៀនប៉ុននេះជួយដល់បញ្ហាក្រពះពោះវៀនធ្វើឲ្យពោះវៀនយើងនឹងវាត្រជាក់ចាពោះព្រឹកថ្ងៃនេះគឺត្រជាក់ចាទៀននេះបងប្អូនយើងគាត់ជាបានស្គាល់អ្នកខ្លះទៀតក៏មានបញ្ហាដំបៅក្រពះមិនថាឲ្យជំងឺថ្លើមរលាកថ្លើមចាយើងអាចប្រើពពុះអាឡូវេរានេះបានដូចគ្នាអាឡូវេរាក្នុងមួយកំប៉ុងចាយើងមានតម្លៃ25 ដុល្លារទិញ2កំប៉ុង 3 ជូន 1 កំប៉ុងការទទួលទានព្រឹក 1 គ្រាប់ល្ងាច 1 គ្រាប់ក្រោយពីទទួលទានអាហាររួច